ម្លាំងចម្រោះស្រុកស្នួលនៅក្នុងខេត្តនេះកាលពីម្សិលមិញគឺបានធ្វើការស្ទាក់ចាប់រជនដឹកឈើប្រណិតខុសច្បាប់ទាំងថ្ងៃកម្លាំងជំនាញសង្កាត់នឹងផ្នែករដ្ឋបាលព្រៃឈើស្នួលសហការជាមួយកម្លាំងនគរបាលប្រជាងបនល្មើសេដ្ឋកិច្ចក្រសួងមហាផ្ទៃកាលពីថ្ងៃទី20តុលាម្សិលមិញគឺបានស្ទាក់ចាប់រជនកាមេរីបាឡែនមួយគ្រឿងដែលដឹកឈើពេញនៅចំណុចភូមិត្រពាំងស្រែឃុំ2ធ្នូបាទស្រុកស្នួលខេត្តក្រចេះសមត្ថកិច្ចបានដឹងថារជនដែលដឹកឈើពេញនោះគឺម៉ាកកាមេរីបាឡែនពណ៌សគ្មានស្លាកលេខធ្វើដំណើរចេញពីស្រុកសំបូរឆ្លងកាត់ខេត្តក្រចេះឈ្មោះទៅលក់នៅឯស្រុកស្ទួជារៀងរាល់ថ្ងៃលូដល់ថ្ងៃម្សិលមិញក៏ត្រូវបានសមត្ថកិច្ចចម្រោះស្ទាក់ចាប់បានតែម្ដងពាក់ព័ន្ធទៅនឹងរឿងនេះលោកឡាយធុចដែលជានាយសង្កាត់រដ្ឋបាលព្រៃឈើស្ទួបានប្រាប់ភ្នាក់ងារ ANN ថាក្នុងការដេញចាប់រយន្តខាងលើសមត្ថកិច្ចខ្វាត់បានតែរយន្តចំណែកអ្នកបើកបរគឺរត់គេចខ្លួនបាត់រីឯឈើនៅក្នុងរយន្តសុទ្ធសឹងតែជាឈើ A ប្រភេទញៀននួនចំនួន31ដុំស្មើនឹង 0.971 ម៉ែត្រគូបហើយត្រូវបានក្រុមចម្រោះយកទៅរក្សាទុកនៅឯសង្កាត់រដ្ឋបាលព្រៃឈើស្នួលដើម្បីកសាងសំណុំរឿងចាត់ការបន្តតាមនីតិវិធីទោះបីជាយ៉ាងណាក៏ដោយបើតាមប្រជាពលរដ្ឋបានឲ្យដឹងថានៅស្រុកសំបូរមិនមែនមានតែរជនមួយគ្រឿងទេដែលដឹកឈើគឺមានរជនសេរីទំនើបជាច្រើនគ្រឿងបានធ្វើសកម្មភាពដឹកជញ្ជូនឈើប្រណិតយ៉ាងក្រេងជាពិសេសនៅចំណុចឃុំរលួស្រុកសំបូរមានក្រុមឈ្មួញសម្រុកដឹកឈើយ៉ាងអនាធបត័យបំផុតដែលមានតែរជនធនតូចនិងរជនខ្នាតជាដប់ជាច្រើនទៀតបាទ